សូមជំរាបសួរលោកសុនជ័យបាទជំរាបសួរលោកជាប្រធានអង្គការសម្ព័ន្ធគណនីយភាពសង្គមកម្ពុជាហើយមុននឹងមានថ្ងៃនេះលោកជាកូនកសិករក្រីក្រនៅទីជនបទមួយនៅក្នុងស្រុកគិរីវង្សខេត្តតាកែវលោកមានបងប្អូន4នាក់លោកគឺជាកូនបងនៅក្នុងចំណោមបងប្អូនទាំង4នាក់នោះលោកកើតនៅក្នុងឆ្នាំ1972នៅពេលដែលលោកមានអាយុ7-8ឆ្នាំរបបប៉ុលពតក៏បានឡើងគ្រប់គ្រងប្រទេសកម្ពុជានៅពេលនេះខ្ញុំបាទចង់ដឹងថាតើលោកបានចងចាំអ្វីខ្លះនៅក្នុងរបបអាវខ្មៅជាង3ឆ្នាំនោះបាទខ្ញុំចាំបានថាខ្ញុំធ្លាប់ស្ថិតនៅក្នុងសមរភូមិប្រយុទ្ធមួយដ៏ស្រួចស្រាវគឺសមរភូមិនៅហៅថាសមរភូមិសបុកមន់ហើយកាលនោះខ្ញុំបានឮសូរក្របកំភ្លើងធំកំភ្លើងត្បាល់ហើររំលងទីជំរកដែលខ្ញុំស្នាក់នៅដោយសារតែឪពុករបស់ខ្ញុំជាប្រធានភូមិសម័យប៉ុលពតហ្នឹងអញ្ចឹងគឺมันមានការងារធ្ងន់អីទេប៉ុន្តែអ្វីដែលខ្ញុំចាំគឺទោះបីឪពុកខ្ញុំជាប្រធានភូមិក៏ដោយម្ដាយខ្ញុំនៅតែទៅចំការកាប់ព្រៃកាប់អីដូចគេដូចឯងខ្ញុំចាំបានថាពេលគាត់មកវិញគាត់មានស្លៀកពាក់ខ្មៅហើយគាត់មានសត្វចង្រិតដងទៀតនៅជាកេះយកមកផ្ញើកូនដោយលោកបានលើកឡើងនៅមុននេះហើយថានៅក្នុងរបបប៉ុលពតហ្នឹងលោកឪពុករបស់លោកត្រូវបានពួកខ្មែរក្រហមឲ្យធ្វើជាប្រធានភូមិដោយសារតែការភ័យខ្លាចពីការគុំគួននៅក្រោយឆ្នាំ1979លោកឪពុករបស់លោកក៏បានភៀសខ្លួនទៅរស់នៅព្រំដែនខ្មែរថៃក្រោយពីការរំដោះនោះជីវិតគ្រួសារកាលនោះត្រូវពឹងលើកម្លាំងរបស់អ្នកម្ដាយលោកនិងលោកដែលជាកូនច្បងនៅក្នុងគ្រួសារខ្ញុំនៅជាមួយម្ដាយជាមួយលោកយាយចឹងខ្ញុំចេះជួសារតាមវិទូចបាទគិតថាបន្ទុកធ្ងន់ក៏ថាបានថាបន្ទុកល្មមនៃគេដែរក៏ថាបានព្រោះខ្ញុំមានអ៊ំមានបងប្អូននៅជាមួយហើយខ្ញុំជាក្មេងម្នាក់ក្នុងចំណោមក្មេងដតីទៀតក្នុងភូមិនោះចេះជួសារតូចជាងដែរតូចជាងគេលោកបានចូលរៀននៅក្នុងឆ្នាំ1982កាលនោះលោកមានអាយុជាង10ឆ្នាំទៅហើយកាលនោះខ្ញុំមិនជាធំខ្ញុំតូចជាងគេហើយកាលនោះក៏មិនទាន់មានការកំណត់អាយុថាងឥឡូវបើទៅ6ឆ្នាំដល់ចុះឈ្មោះចូលរៀននេះវាអត់ទាន់មានហ្នឹងឯងក្នុងនាមជាកូនច្បងនៅក្នុងគ្រួសារលោកបានធ្វើការងារប្រចាំថ្ងៃនៅនឹងស្រែចំការនោះរៀនផងធ្វើការផងហើយលោកខំរៀនរហូតដល់ចប់មធ្យមសិក្សានៅក្នុងឆ្នាំ1992ហើយលោកក៏បានបន្តការសិក្សានៅភ្នំពេញនៅភ្នំពេញលោកបានចូលរៀនសាកលវិទ្យាល័យភូមិន្ទភ្នំពេញផ្នែកអក្សរសាស្ត្រមនុស្សសាស្ត្រថានៅស្រុកកំណើតលោកក្រលំបាក់ហើយមករៀននៅភ្នំពេញឃើញថាកាន់តែលំបាកទៅទៀតខ្ញុំធ្លាប់រស់នៅជាមួយនឹងមិត្តភ័ក្តិជាមួយនឹងបងប្អូនអញ្ចឹងដែរប៉ុន្តែអ្វីដែលខ្ញុំមានទុនមួយគឺខ្ញុំការរៀននៅវិទ្យាល័យខ្ញុំចេះភាសាអង់គ្លេសបានច្រើនអញ្ចឹងនៅពេលដែលមកដល់ភ្នំពេញខ្ញុំចំណាយពេលវេលាដើម្បីស្គាល់ទីក្រុងភ្នំពេញតាមរយៈការដែលរៀនពេលថ្ងៃឬក៏រៀនពេលព្រឹកឬពេលរសៀលហ្នឹងយើងឆ្លៀតពេលវេលារត់ម៉ូតូឌុបខ្លះហើយក្រោយមកខ្ញុំបានស្គាល់ភ្នំពេញច្បាស់បន្ទាប់ពីរត់ម៉ូតូឌុបរយៈពេលប្រហែលជា2ឆ្នាំយើងស្គាល់ភ្នំពេញច្បាស់ហើយយើងក៏ដោយសារមានទុនចេះដឹងភាសាអង់គ្លេសខ្ញុំធ្វើជាគ្រូបង្រៀនភាសាអង់គ្លេសជាទុនខ្លះសម្រាប់ចេះខ្លួនឯងផងហើយនឹងបានចំណូលជាប្រាក់វិវត្តខ្លះសម្រាប់បន្តការងាររៀនសូត្ររបស់យើងនៅពេលដែលបង្រៀនភាសាអង់គ្លេសនឹងហើយដែលលោកមានប្រាក់រៀនសូត្រនឹងចាយវាយស្រួលបន្តិចនោះបើគេយើងអាចទប់ទល់ការរស់នៅរបស់យើងបានហើយយើងមិន
ឲ្យពុកម្ដាយផ្ដល់ទុនឲ្យយើងទៀតទេក្នុងនាមជាកូនកសិករមករៀននៅភ្នំពេញការរស់នៅរបស់លោកត្រូវពឹងលើខ្លួនឯងលោកបានតស៊ូធ្វើការផងរៀនផងក្រៅពីការបង្រៀនលោកក៏បានស្ម័គ្រចិត្តធ្វើការតាមអង្គការមួយចំនួនដូចជាការបង្រៀនភាសាអង់គ្លេសនៅតាមអង្គការដែលចិញ្ចឹមបីបាច់កុមារជាដើមរហូតមកដល់ឆ្នាំ2003លោកបានបង្កើតអង្គការមួយឈ្មោះថាវិទ្យាស្ថានខ្មែរសម្រាប់អភិវឌ្ឍជាតិដោយសារតែកាលនោះយើងមើលឃើញអំពីស្ថានភាពដូចជាយុវជនប្រឈមនឹងការប្រើប្រាស់គ្រឿងញៀនយុវជនខ្វះជំនាញខ្វះចំណេះដឹងអញ្ចឹងខ្ញុំនាំគ្នាបង្កើតអង្គការហ្នឹងដើម្បីចូលរួមការងារសំខាន់សំខាន់ដូចជារឿងបង្ការគ្រឿងញៀនហើយនឹងការប្រឆាំងនឹងអំពើពុករលួយដែលខ្ញុំដឹកនាំអង្គការនេះរយៈពេលពី2003រហូតដល់2009មុននឹងលាឈប់នេះខ្ញុំបានទៅរៀននៅហ្វីលីពីនរៀនវិជំនាញខាងឃ្លាំមើលអភិបាលកិច្ចនៅសាកលវិទ្យាល័យ Ateneo de Manila University ហ្នឹងហើយខ្ញុំបានស្គាល់មិត្តភ័ក្តិជាច្រើនអញ្ចឹងទៅនៅពេលដែលខ្ញុំរៀនចប់ខ្ញុំបានលាឈប់នៅឆ្នាំ2009នៅអង្គការវិទ្យាស្ថានសារវិទ្យានឹងហើយខ្ញុំបានចូលធ្វើជាអ្នកតំណាងប្រចាំប្រទេសនៃអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមអាស៊ីបូព៌ានិងប៉ាស៊ីហ្វិកដែលក្រោយមកខ្លាយមកជាសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជានៅក្នុងជីវិតរបស់លោកនាពេលកន្លងមកអាចថាជាឱកាសពិសេសមួយនិងកម្រដែរនៅក្នុងឆ្នាំ2006ក្រុមការងាររបស់អង្គការលោកបានចូលគាំទ្រព្រះមហាក្សត្រកម្ពុជាគ្រប់គ្នាគេថាជាការរំភើបក៏ប៉ុន្តែសម្រាប់ខ្ញុំយល់ថាខ្ញុំចង់ទូថ្វាយព្រះអង្គអំពីការពិតមួយអំពីអ្វីដែលក្រុមយុវជនចង់បានហើយក្នុងនោះដែរកាលនោះយើងអនុវត្តគម្រោងមួយរបស់អង្គការ PAC គឺអង្គការគឺគម្រោងប្រឆាំងអំពើពុករលួយដែលផ្ដល់មូលនិធិដល់ USAID ក្រៅពីកិច្ចការនេះយើងក៏បានធ្វើកិច្ចការដូចជាការតស៊ូមតិទៅលើច្បាប់ស្តីពីកម្មកិច្ចយោធាសម្រាប់ច្បាប់ប្រឆាំងអំពើពុករលួយដែលកាលនោះនៅក្នុងដំណាក់កាលការទៀមទាអាចង់បានដោយសង្គមស៊ីវិលគឺបកូនណាព្រះអង្គមានបន្ទូលថានឹងយកឬក៏ថាបញ្ជូនសំឡេងសំណូមពររបស់សង្គមស៊ីវិលរបស់ក្រុមយុវជនហ្នឹងទៅសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបានក្លាយជាប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជានៅឆ្នាំ2016ដោយសារតែច្បាប់ NGO អនុម័តនៅឆ្នាំ2015អង្គការសម្ព័ន្ធគណនេយ្យភាពសង្គមអាស៊ីបូព៌ាប៉ាស៊ីហ្វិកនឹងចាប់ផ្ដើមរៀបចំឲ្យមានប្រព័ន្ធដឹកនាំតាមប្រទេសនីមួយៗអញ្ចឹងតាមរយៈការឲ្យសាខានៅតាមប្រទេសនីមួយៗចុះបញ្ជីធ្វើជាអង្គការដែលឯករាជ្យហើយនៅមានតំណងជាសម្ព័ន្ធជាក្រុមជាមួយនឹងអង្គការនៅដែលមានមូលដ្ឋាននៅប្រទេសហ្វីលីពីននឹងសម្ព័ន្ធគណនេយ្យសង្គមនេះយើងធ្វើការងារផ្នែកប្រឆាំងអំពើពុករលួយលើកម្ពស់អភិបាលកិច្ចហើយនឹងកសាងសមត្ថភាពទៅដល់អ្នកដែលផ្ដល់សេវាហើយនឹងអ្នកត្រូវការសេវាអញ្ចឹងការផ្ដល់ការកសាងសមត្ថភាពយើងផ្ដល់មិនថាឡើយតែក្រុមប្រជាពលរដ្ឋឬក៏អង្គការសង្គមស៊ីវិលទេយើងក៏មានសកម្មភាពបណ្ដុះបណ្ដាលអំពីរបៀបនៃការគ្រប់គ្រងធនធានក៏ដូចជាការលើកផែនការ
សម្រាប់រដ្ឋបាលថ្នាក់ក្រមជាតិនេះជាដើមហ្នឹងបាទឃើញថាលោកបានតស៊ូជំនះគ្រប់ឧបសគ្គច្រើនណាស់ទម្រាំមានថ្ងៃនេះក៏ប៉ុន្តែបើយើងពិនិត្យមើលទៅអតីតកាលរបស់លោករហូតមកដល់ពេលបច្ចុប្បន្ននេះឃើញថាលោកបានបំរើការងារតែខាងសង្គមស៊ីវិលរហូតមកតាមពិតមនុស្សយើងមានចំណង់ចំណូលចិត្តខុសគ្នាការងារសង្គមដែលយើងធ្វើសពថ្ងៃនេះបើយើងគិតតែពីលុយឬក៏ប្រាក់ខែមួយមុខខ្ញុំគិតថាវាមិនមែនជារឿងមួយដែលគ្រប់គ្រាន់ទេយើងចង់ឲ្យចំណេះដឹងឬក៏ជំនាញរបស់យើងហ្នឹងវាត្រូវបានប្រើប្រាស់សម្រាប់ប្រយោជន៍សង្គមជាតិទាំងមូលហើយអ្វីដែលយើងដកសំខាន់ហ្នឹងគឺយើងចង់ឲ្យមានគេហៅថាការឆ្លើយតបឬក៏ការអនុវត្តនូវគោលនយោបាយជាតិហ្នឹងមានប្រសិទ្ធភាពហើយទាំងការលើកជាគោលនយោបាយហើយនិងការអនុវត្តហ្នឹងវាមានប្រសិទ្ធភាពអញ្ចឹងខ្ញុំយល់ថានេះជាជំរើសរបស់យើងដែលយើងជ្រើសរើសយកផ្លូវមួយនេះហើយជាផ្លូវមួយដែលយើងសង្ឃឹមថាយើងនឹងខ្លាយទៅជាភ្នាក់ងារនាំសារនាំនៅបញ្ហាកង្វល់នានារបស់សហគមន៍ហ្នឹងហើយនឹងជាពិសេសកង្វល់របស់ក្រុមងាយរងគ្រោះហ្នឹងផ្ដល់ជូនទៅដល់រដ្ឋាភិបាលលោកពេញចិត្តនឹងការងាររបស់លោកបាទខ្ញុំនិយាយតាមត្រង់ខ្ញុំពេញចិត្តបើការងារសង្គមស៊ីវិលនេះបើយើងគ្មានការពេញចិត្តទេខ្ញុំគិតថាយើងមិនអាចដើរទៅបានល្អទេអញ្ចឹងទោះបីជាស្ថិតនៅក្នុងកលៈទេសៈណាក៏ដោយយើងតាំងចិត្តថាយើងនឹងដើរទៅមុខជានិច្ចហើយយើងនឹងធ្វើការងារតាមសតិសម្បញ្ញៈរបស់យើងតែនៅពេលនេះលោកមានអ្វីចង់ចែករំលែកដល់យុវជនចំនួនក្រោយទៀតការតាំងចិត្តហើយនឹងការអភិវឌ្ឍខ្លួនឯងពីជំហានទៅពីជំហានមួយទៅជំហានមួយជាពិសេសយើងចាំបាច់ត្រូវការរៀនសូត្រជានិច្ចរៀនពីមនុស្សដែលមានវ័យចាស់ជាងយើងយើងរៀនពីមនុស្សដែលពឹងពាក់យើងមនុស្សដែលសូមឲ្យយើងជួយនៅក្នុងករណីរបស់គេបាទហើយជាពិសេសគឺយើងរៀនសូត្រពីមិត្តភ័ក្តិដែលគេមកពីប្រទេសរីកចម្រើនបាទចឹងទស្សនៈរបស់ពួកគេទង្វើរបស់ពួកគេសុទ្ធតែជាមេរៀនសម្រាប់យើងយើងមិនអាចថាយើងរៀនដល់កម្រិតមួយដែលឡែងចង់ស្ដាប់មតិយោបល់អ្នកដទៃហើយខ្ញុំគិតថានោះគឺជាការយល់ខុសមួយដ៏ធ្ងន់ធ្ងរខ្ញុំសូមអរគុណលោកសនជ័យដែលបានផ្ដល់បទសម្ភាសជាមួយវិទ្យុបារាំងអន្តរជាតិនៅក្នុងកម្មវិធីជីវិតជោគជ័យរបស់យើងនៅពេលនេះខ្ញុំសូមរំលឹកជម្រាបជូនលោកអ្នកស្ដាប់ឡើងវិញថាលោកសនជ័យជាប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាសូមអរគុណហើយជម្រាបលាលោកបាទអរគុណច្រើន